បងប្អូនយើងមានស្បែកទឿបងប្អូននេះស្បែកទឿខ្ញុំមានអាបែកស្បែកទឿទុយទុយហ៎បងប្អូនចាខ្ញុំយកអាស្បែកទឿទុយទុយខ្ញុំដាក់ជាមកខ្ញុំដាក់សាច់ជ្រូកបងប្អូននេះអានេះសាច់ជ្រូកច្រាំបងប្អូននេះសាច់ជ្រូកច្រាំសាច់ជ្រូកច្រាំយើងដាក់ញ៉ាំមិនតន់លីគ្រឿងអីបងប្អូនជ្រូកច្រាំយកមកដាក់ប្រឡោះកដាកដាអញ្ចឹងណាបងប្អូនចាឥឡូវយើងតម្រៀបអញ្ចឹងហើយយើងគោះពងទាបងប្អូនយើងគោះពងទាដាក់ប្រឡោះមួយមួយអីចា បងប្អូនយើងគោះពងទានេះយើងគោះពងទាដាក់អញ្ចឹងរួចហើយយើងយកទៅចំហុយហ៎បងប្អូនចាយើងអត់ទាន់ដាក់គ្រឿងអីទេខ្ញុំយកទៅចំហុយសិនឥឡូវខ្ញុំយកទៅចំហុយបងប្អូនយើងយកមកដាក់ចំហុយក្នុងឆ្នាំងនេះបងប្អូនយើងដាក់ចំហុយហ៎ឃើញទេយើងដាក់ចំហុយហើយយើងដាក់ចំហុយឲ្យឆ្អិនសិនបងប្អូនឥឡូវយើងបានចំហុយឆ្អិនរួចហើយបងប្អូនចាកាលណាឆ្អិនរួចហើយយើងចាក់ទឹកនេះទឹកស្អ៊ីវក៏បានដែរបងប្អូនចាក់ទឹកស្អ៊ីវពីលើឬមួយក៏យើងចាក់ទឹកត្រីកោះកុងអីតាមការដែលយើងចូលចិត្តយើងដាក់ស្រោចពីលើទៅទៅពេលរូបភាពហ្នឹងគឺខ្ញុំដាក់ទឹកត្រីកោះកុងចាហើយយើងចាក់ទឹកត្រីមើលទៅប៉ុណ្ណាដែលថាយើងឆ្ងាញ់ទៅដូចជាយើងស្រូបទឹកជ្រលក់អញ្ចឹងបងប្អូនបើនិយាយរួមទៅ។